ញ៉ាំលឺតែសិកបជួស្តែនឹងក្រក្រអីចឹងទៅបាត់បូតបាត់និយាយមកជួស្តែក្រពើកៅសិកបធ្វើស្រែហ្នឹងធ្វើស្រែហ្នឹងនឹងអីឃ្លាវចឹងអានឹងឃ្លាវហើយអាកៅសិកបធ្វើស្រែហ្នឹងក៏នេះដែរក៏មានដែរកសិករធ្វើស្រែដោយក្រក្រក្រផ្លោកឬធ្វើស្រែដោយក្រពើក្រផ្លោកងៀងអត់ទេធ្វើធ្វើស្រែដោយក្រក្រលហាហូបអីដែរសួរជាងនេះគេគឺជៀនប៉ងប៉ងប៉កដោមហោសំឡោដែរពិបាកស្លោជាងគេគឺស្លោស្លោស្លោឈាមអូធ្វើគេស្លោទៅប្រាស្រោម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 ដៃអូនទីគាត់ទៅពេលមានអ្នកមើលនេះលេខផ្ទះអញ្ចឹងធ្វើមើលមេរៀនគេថាចូលវិញដែរហ្នឹងហើយចូលតាមមើលប្រឡងឆ្អែកមែន